ខ <oticality> េត្ត <respondents> ប៉ <kriegen phone> <phosphateoses> ៃល <punishment initiatives> <tryänger or hacerlo> ិនបានរៀបចំវគ្គអប់រំសបផ្សាយអំពីលិខិតបទដ្ឋានជាតិអន្តរជាតិពាក់ព័ន្ធនឹងការគោរពសិទ្ធិមនុស្សនិងទូនីតិភារកិច្ចរបស់គណៈកម្មាធិការជាតិប្រឆាំងធរណកម្មនៅសាលប្រជុំស្នងការដ្ឋាននគរបាលខេត្តប៉ៃលិនព្រឹកថ្ងៃទី23ខែឧសភាឆ្នាំ2023ខេត្តប៉ៃលិន បើកវគ្គអប់រំផ្សព្វផ្សាយអំពីលិខិតបឋមជាតិអន្តរជាតិពាក់ព័ន្ធនឹងការគោរពសិទ្ធិមនុស្សនិងទូនីតិភារកិច្ចរបស់គណៈកម្មាធិការជាតិប្រឆាំងភេរណកម្មជូនដល់មន្ត្រីសាធារណៈសមត្តកិច្ចជំនាញស្ថិតក្រាមអធិបតេយភាពឯកឧត្តមនុតសាអានប្រធានកោជបតូនិងលោកសាវស័វណ្ណអភិបាលរងខេត្ត ដំណឹងដ៏ខពងខ្ពស់លោកជំទាវបានស្រីមុំអភិបាលខេត្តប៉ៃលិនលោកសៅសវណ្ណអភិបាលរងខេត្តបានមានប្រសាសន៍ថ្លែងអំណរគុណដល់គណៈកម្មាធិការជាតិប្រឆាំងភេរណកម្មដែលបានបើកវគ្គអប្របងស្បផ្សាយអំពីលិខិតបទដ្ឋានជាតិអន្តរជាតិពាក់ព័ន្ធនឹងការគោរពសិទ្ធិមនុស្សនិងទូនេតិភារកិច្ចនៅខេត្តនេះជាពិសេសគោលបំណងនៃវគ្គអប្របងស្បផ្សាយគឺដើម្បីពង្រឹងសមត្ថភាពនិងផ្សព្វផ្សាយបន្តអំពីលិខិតបទដ្ឋានជាតិអន្តរជាតិ ពាក្យប៉ុននៃការគោរពសិទ្ធិមនុស្សនឹងទូននីតិភារកិច្ចរបស់គណៈកម្មាធិការជាតិប្រឆាំងធរណកម្មប្រកបដោយប្រសិទ្ធភាពខ្ពស់ឯកឧត្តមនុតសាអានប្រធានកោជបតោបានមានប្រសាសន៍បញ្ជាក់ថាសមត្ថកិច្ចគ្រប់គ្រងជនត្រូវបានឬជនដែលនឹងត្រូវបានដកហូតសេរីភាពត្រូវបង្កើនការយល់ដឹងដើម្បីធានាបង្ការទប់ស្កាត់ទៅនឹងអង្គភាពខូខៅអមនុស្សធម៌ ស្របតាមច្បាប់ជាតិនិងអន្តរជាតិជាធរមាននិងធានាថាមន្ត្រីសាធារណៈជាអ្នកគ្រប់គ្រងមនុស្សដែលស្ថិតក្រោមសមត្ថកិច្ចរបស់ខ្លួនត្រូវអនុវត្តប្រកបដោយសេចក្តីថ្លៃថ្នូរនិងការគោរពឆ្លៀតក្នុងឱកាសនេះឯកឧត្តមប្រធានកូជូប៉តូក៏បានមានប្រសាសន៍ណែនាំដល់សិក្ខាកាមទាំងអស់ត្រូវយកស្មារតីទទួលខុសត្រូវយកចិត្តទុកដាក់ក្នុងអំឡុងពេលនៃការអបអររមផ្សពាយនេះ ប្រមទាំងពិភាក្សាលើប្រធានបទនានាដែលមានដើម្បីទទួលយកនូវចំណេះដឹងថ្មីថ្មីនិងដំណើរឆ្រាយល្អៗក្នុងការបង្កើនប្រសិទ្ធភាពការងារនិងរក្សាបាននូវសុកសន្តិភាពរបស់ប្រជាពលរដ្ឋស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំដ៏ឆ្លៀសវៃនិងប្រកបដោយកតេបណ្ឌិនរបស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា